លើយនេះរថយន្តសង្គ្រោះបន្ទាន់ឈ្មោះតេងម៉ូត្រូវបានអាណាប្រកួតជូនមន្ទីរពេទ្យហើយដោយ3មូលហេតុកាលពីពេលថ្មីថ្មីនេះអាណាបានចំណាយថវិកាផ្ទាល់ខ្លួនជាង6សែនបាតប្រមាណជា18,000ដុល្លារដើម្បីជៀបចំរថយន្តសង្គ្រោះបន្ទាន់តេងម៉ូដែលຕົកបំរើប្រយោជន៍សាធិរណៈ ក្រោយចំណាយពេលអស់ជាង1ខែពេលនីរົດយន្តផ្សងគ្រូបន្ទាន់តែងមកគឺបានរួចរាល់ជាស្ថានភាពហើយក៏បានប្រកល់ជូនទៅខាងមន្ទីរពេទ្យ81ស្ថិតនៅក្នុងតំបន់ផាត់ធំថេនឌីប្រទេសថៃចាស់ដោយអណារបានរៀបរាប់ថាឆ្នាំកន្លងមកតែងមកមកអង្គុយមើលទរទួលជុំគ្នានៅផ្ទះខ្ញុំហើយនាងធ្លាប់និយាយថាបើសិនជានាងមានលុយនាងចង់ជួយមនុស្សដូចជា ភីមរីផាយចាវាចឿងដល់គូឲ្យស្ងាច់សសើហើយនាងក៏ធ្លាប់សួរអណថាខ្ញុំស្គាល់ភីមរីផាយទេព្រោះនាងចង់ផ្ញើលុយទៅភីមរីផាយដើម្បីជួយធ្វើបុនខ្លះចាក្រោយមកចាសំតោក្រោយពេលទាំងមោស្លាប់ទៅខ្ញុំក៏គិតថាលុយដែលនាងថតកម្មវិធីមិនទាន់បើកមានខ្ទង់100,000បាតជាងគួរយក ធ្វើវៃល្អហើយក៏គិតដល់រឿងជួយមនុស្សនេះក៏នឹកគិតឃើញធ្វើរដ្ឋជនសង្គ្រោះបន្តនេះតែម្ដងទៅអគុណរដ្ឋបលគីងដែលជួយជីទឹកប្រាក់100,000បាតហើយអគុណដល់លតិធិជនគ្រប់គ្នាដែលបានជួយទិញផលិតផលនាងខ្ញុំនាងខ្ញុំបានយកទឹកប្រាក់ទាំងនោះមកជួយសង្គមហើយអគុណខាងណា ជាប្រិមនិស្ន납ចិត្តទីគោរពនិងចិត្តទីមិត្តយីចាសម្រាប់អត្ថបទព័ត៌មានដែលនឹងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាជួបគ្នានៅវីដេអូក្រោយក្រោយទៀតផងដែរចាសូមអរគុណសូមគោរពលា